ណាលែងលែងផ្ដិតមេដៃផ្ដិតមេដៃអីចុះភ័យម៉េះមិនមើលអ្នកណាខ្លះហត់ដោយសារយើងអាហ្នឹងត្រូវគិតទី2បើមានកូនហើយកុំលែងបើចង់លែងកុំលែងទ្រាំសិនទ្រាំទៅធ្វើម៉េចបើមានទៅហើយណាហេតុផលច្រើនណាស់ណាញោមកូនកើតមកឧទាហរណ៍2នាក់ឬ1នាក់ម៉ែមានប្តីទៀតឪមានប្រពន្ធទៀតតែកូនមួយនឹងវាយ៉ាងម៉េចយើងមិនអីទេប៉ុន្តែកូនវាខ្មាស់គេណាញោមរឿងនេះមានសឹងតែគ្រប់តែភូមិនោះដូចអាត្មាអ្នកទេសជាដើមអាត្មាស្អីចឹងអម៉ែទៅយកប្តីក្រោយមួយទៀតឲ្យឲ្យហៅឪមិនម៉េចបើមិនមែនឪឯងផងឃើញទេញោមកូនណាហៅឪអត់ហៅឪទេហៅតាពូនឹងពេកផងពូអាត្មាអត់ហៅឪមកជាតិនេះអត់មានឪហៅគេទេអាត្មានិយាយឲ្យមែនតើឲ្យញោមបានយល់។